ហាងឆេងមាសហក់ឡើងខ្លាំងរហូតទៅដល់ជិត100ដុល្លារនៅក្នុងមួយអោនពេលដែលបើកផ្សារព្រឹកថ្ងៃច័ន្ទនេះជម្រាបសួរបងប្អូនទាំងអស់គ្នាព្រឹកនេះខ្ញុំមក update តាក់ទងជាមួយនឹងតម្លៃហាងឆេងមាសដែលការពីបើកផ្សារព្រឹកថ្ងៃច័ន្ទនេះហ្នឹងគឺមានការហក់ឡើងជិត100ដុល្លារនៅក្នុងមួយអោនណាបងប្អូនទាំងអស់គ្នាដែលការតម្លៃបិទទីផ្សារហ្នឹងនៅក្នុងមួយអោន4986ដុល្លារហើយព្រឹកនេះបានឡើងរហូតទៅដល់5085ដុល្លារបងប្អូនជិត100ដុល្លារខ្វះតាម1ដុល្លារទៀតទេមួយអោននឹងឡើង100ដុល្លារបងប្អូនទាំងអស់គ្នាបើសិនជាយើងគិតជាតម្លឹងវិញគឺក្នុងមួយតម្លឹងព្រឹកថ្ងៃថ្ងៃច័ន្ទនេះណានៅម៉ោងជិតប្រាំបួនព្រឹកនេះគឺតម្លៃក្នុងមួយតម្លឹងវិញរហូតទៅដល់6126ដុល្លារនៅក្នុងមួយតម្លឹងបងប្អូនទាំងអស់គ្នាហើយការឡើងនេះដូចអ្វីដែលខ្ញុំបានធ្វើវីដេអូកាលពីយប់ថ្ងៃសៅរ៍អញ្ចឹងបងប្អូនថាតម្លៃហាងឆេងមាសបើកផ្សារថ្ងៃច័ន្ទនឹងមានការហក់ឡើងដាច់ gap គឺដាច់ gap ពិតមែនហើយយ៉ាងស្អុយណាក៏ក្បែរ100លេខឥឡូវនេះគឺដូចអ្វីដែលខ្ញុំរំពឹងទុកជូនបងប្អូនទាំងអស់គ្នាមានបានធ្វើការទិញតម្លៃហាងឆេងមាសកាលពីថ្ងៃអាទិត្យនេះបងប្អូនទាំងអស់គ្នាហើយបើសិនជាយើងគិតជាជីវិញគឺមួយជី112ដុល្លារហើយហើយបើសិនជាយើងគិតជាគីឡូមួយគីឡូគឺ162,720ដុល្លារនៅក្នុង1គីឡូបងប្អូនតាក់ទងជាមួយនឹងការឡើងនេះក៏ខ្ញុំបានជំរាបជូនដែរតាក់ទងជាមួយនឹងព័ត៌មានអឺភាពតានតឹងភូមិសាស្ត្រនយោបាយរវាងសហរដ្ឋអាមេរិកជាមួយនឹងអឺរ៉ង់ហើយនឹងការគម្រាមដាក់ពន្ធទៅលើប្រទេសកាណាដាបើសិនជាកាណាដាហ៊ានទទួលទំនិញពីខាងចិនមកដោយឆ្លងកាត់កាណាដាហ្នឹងយកទៅសហរដ្ឋអាមេរិកនោះអាមេរិកនឹងដាក់ពន្ធ100%បើសិនជាកាណាដាគាត់ហ៊ានណាចាអញ្ចឹងនេះគឺជាពាក្យសម្ដីរបស់លោក Donald Trump ហើយបើសិនជាมันមានអឺការឆ្លើយតបពីកាណាដាទៅវិញទេចាខ្ញុំគិតថាតម្លៃនេះនៅតែបន្តការកើនឡើងកំឡុងរយៈពេល2 3ថ្ងៃនេះប៉ុន្តែបងប្អូនមួយវិញទៀតគឺនៅក្នុងសប្តាហ៍នេះនៅយប់ថ្ងៃទី28ឈានចូលថ្ងៃទី29គឺមានការប្រកាសទៅលើអត្រាការប្រាក់របស់សហរដ្ឋអាមេរិកបងប្អូនទាំងអស់គ្នានៅពេលដែលមានឡើងនេះគឺធ្វើឲ្យតម្លៃលុយដុល្លារនេះមានការធ្លាក់ថ្លៃខ្លាំងមែនតើហ្មងណាអញ្ចឹងតាក់ទងជាមួយនឹងការប្រកាសអត្រាការប្រាក់ខ្ញុំគិតថាគោលនយោបាយគេនឹងនៅរក្សាដដែលភាគរយខ្ពស់មែនតើណាណារហូតដល់90%ជាងហើយអឺសម្រាប់ការផ្លាស់ប្ដូរនឹងមានត្រឹមតែ4%ទៅ5%ជាងតែប៉ុណ្ណោះអញ្ចឹងតាក់ទងជាមួយនឹងការរំពឹងទុកការកាត់អត្រាការប្រាក់ហ្នឹងគឺមិនមានច្រើននោះទេអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលគាត់បានទិញកាលពីថ្ងៃសៅរ៍ថ្ងៃអាទិត្យខ្ញុំ recommend ថាអាចឲ្យបងប្អូនលក់ចេញខ្លះបានណាបងប្អូនលក់ចេញខ្លះបានក្នុងតម្លៃថ្ងៃនេះឬក៏ថ្ងៃស្អែកបងប្អូនអាចបញ្ចេញខ្លះបានណា30ទៅ50%នៃអ្វីដែលបងប្អូនទិញចូលមក OK ជាពិសេសដែលបងប្អូនបានទិញតម្លៃពុះពូនោះបងប្អូនអាចបញ្ចេញបាននៅក្នុងថ្ងៃនេះឬក៏ថ្ងៃស្អែកបងប្អូនទាំងអស់គ្នាពីព្រោះថាយើងអត់ដឹងថាមាន breaking news អីទៀតទេគ្រាន់តែថា Donald Trump គឺគាត់ចូលចិត្តចាចូលចិត្តលេងព័ត៌មាននៅថ្ងៃសៅរ៍ថ្ងៃអាទិត្យខ្លាំងមែនទែនបើកផ្សារបុកឡើងបើកផ្សារបុកឡើងរយៈពេល4សប្តាហ៍បងប្អូនទាំងអស់គ្នាឲ្យតែថ្ងៃសៅរ៍អាទិត្យថ្ងៃច័ន្ទឡើងគឺបុកឡើងថ្ងៃច័ន្ទឡើងគឺបុកឡើងតែម្ដង OK អញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់ទិញមាសឥឡូវនេះគឺកុំណាបងប្អូនកុំទាន់អាចទិញចូលអីចាពីព្រោះអីតម្លៃនេះក៏ជាតម្លៃមួយដែលបបែក record ថ្មីទៀតហើយចាអញ្ចឹងបើសិនជាបងប្អូនទិញអាចនឹងមាន correction ចុះមកអាចខ្ទង់ល្បាក់50 100ដុល្លារអីណាចាអញ្ចឹងកុំទិញនៅតម្លៃខ្ពស់ហើយអញ្ចឹងរងចាំបន្តិចទៀតបងប្អូនអាចថាចុះជា correction 100 200ដុល្លារចុះមកក្រោមអីចាំបងប្អូនទិញចូលចុះអត់អីទេចាពីខ្ញុំតែមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនចង់តាមដាននៅព័ត៌មានលះបងប្អូនអាចជួយ join channel Telegram របស់ខ្ញុំមួយនិង account TikTok ក៏ដូច